ក្រសួងប្រៃសណីយ៍ទុកពេល10ខែឲ្យក្រុមហ៊ុនទូរស័ព្ទអ៊ីនធឺណិតកែលម្អសេវាឡើងវិញមុនពេលផាកពិន័យជាផ្លូវការ ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នៅថ្ងៃទី 20 ខែកក្កដាបានសម្រេចឲ្យដាក់អនុវត្តប្រកាសស្តីពីគុណភាពសេវាទូរគមនាគមន៍ប្រកាសនេះមានគោលបំណងពង្រឹងគុណភាពសេវានិងបណ្តាញទូរគមនាគមន៍ដើម្បីបម្រើផលប្រយោជន៍អ្នកប្រើប្រាស់ក្នុងការទទួលបានសេវាទូរគមនាគមន៍ប្រកបដោយគុណភាពស្របតាមទឹកប្រាក់ដែលបង់ តាមរយៈប្រកាសនេះក្រសួងប្រៃសណីយ៍បានទុកពេល10ខែឲ្យប្រតិបត្តិការទូរគមនាគមន៍កែលម្អនិងពង្រឹងគុណភាពសេវាទូរគមនាគមន៍របស់ខ្លួន តាមសូចនាករបស់ប្រកាសបានបញ្ចង់ទទួលរងការផាកពិន័យជាការកត់សម្គាល់ប្រកាសមិនមាត់របស់ក្រសួងប្រៃសណីយ៍នេះធ្វើឡើងក្រោយមានការត្អូញត្អែរពីគុណភាពសេវាទូរគមនាគមន៍ក្នុងប្រទេសកម្ពុជារហូតដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យពង្រឹងឡើងវិញជាចាំបាច់ក្នុងរយៈពេល10ខែចាប់ពីថ្ងៃប្រកាសត្រូវបានចុះហត្ថលេខាប្រតិបត្តិការទូរគមនាគមន៍ដែលផ្ដល់សេវាទូរស័ព្ទទូរស័ព្ទចល័តនិងសេវាអ៊ីនធឺណិតចល័តក
1ទំព័រចែកចេញជា8ជំពូកនិង20ប្រការដូច្នេះប្រតិបត្តិគោសេវាទូរគមនាគមន៍ត្រូវគោរពតាមមូលដ្ឋានដោយត្រួតពិនិត្យឲ្យបានម៉ត់ចត់ពីគុណភាពសេវាដូចជាសំឡេងល្បឿនរួចហើយត្រូវចូលរួមជាមួយក្រសួងប្រៃសណីដើម្បីធ្វើការវាស់ស្ទង់គុណភាពសេវាទូរគមនាគមន៍ក្រសួងប្រៃសណីបានតម្រូវឲ្យមានការវាស់ស្ទង់4ចំណុចដូចជាវាស់ស្ទង់ដែលត្រូវធ្វើដោយការប្រើទិន្នន័យពីប្រព័ន្ធកុំព្យូទ័រប្រតិបត្តិគោវាស់ស្ទង់តាមទីតាំងជាក់ស្ដែងដែលមានតាមការប្រើប្រាស់ graphics សិប្បនិម្មិតដែលភាសាអង់គ្លេសហៅថា artificially generated graphics វិធីសាស្ត្រ dry test និងវិធីសាស្ត្រ grounded sourcing វាស់ស្ទង់ពីភាពពេញចិត្តរបស់អ្នកប្រើប្រាស់ដោយត្រូវប្រើកម្រងសំណួរបែបចំណាត់ថ្នាក់គុណភាពទីទៀតទៅខ្ពស់និងចុងក្រោយគឺវិធីសាស្ត្រវាស់ស្ទង់ដោយនិយ័តករទូរគមនាគមន៍កម្ពុជាចំពោះការវាស់ស្ទង់ទាំងអស់ត្រូវធ្វើជាប្រចាំស្របតាមនីតិវិធីស្តង់ដារឬត្រូវតែធ្វើតាមសំណើរបស់និយ័តករទូរគមនាគមន៍តាមបណ្ដឹងរបស់អ្នកប្រើប្រាស់ឬតាមការចាំបាច់ហើយប្រតិបត្តិករទូរគមនាគមន៍ក៏អាចទទួលទណ្ឌកម្មតាមការកំណត់នៃច្បាប់ស្តីពីទូរគមនាគមន៍ដែរប្រសិនបើខកខានក្នុងការរាយការណ៍គុណភាពសេវាទូរគមនាគមន៍នោះក្រសួងប្រៃសណីក៏តម្រូវឲ្យប្រតិបត្តិការទូរគមនាគមន៍ទាំងអស់ត្រូវផ្សព្វផ្សាយរបាយការណ៍គុណភាពសេវាលើគេហទំព័ររបស់ខ្លួនឬតាមមធ្យោបាយផ្សព្វផ្សាយនានាជាកំហិតហើយប្រសិនបើមានការខកខានឬការកាត់ផ្តាច់សេវាទូរគមនាគមន៍ដោយមានការគ្រងទុកប្រតិបត្តិការទូរគមនាគមន៍ត្រូវជូនដំណឹងឲ្យបានមុន48ម៉ោងព្រមទាំងធានានិរន្តរភាពនៃគុណភាពសេវាក្នុងកម្រិតដែលអាចទទួលយកបាននិងមានផលប៉ះពាល់តិចបំផុតដល់អ្នកប្រើប្រាស់ប្រសិនបើមានករណីវិវាទពាក់ព័ន្ធនឹងគុណភាពសេវាទូរគមនាគមន៍វិញគ្រប់ភាគីត្រូវតែផ្សះផ្សាក្រោមកិច្ចសម្របសម្រួលរបស់នាយកតករទូរគមនាគមន៍កម្ពុជាជាការកត់សម្គាល់ប្រកាសតឹងរឹងរបស់ក្រសួងប្រៃសណីចំពោះប្រតិបត្តិការទូរគមនាគមន៍នេះធ្វើឡើងក្រោយពីប្រជាពលរដ្ឋជាច្រើនជាពិសេសពលរដ្ឋដែលរស់នៅតាមបូរីបានត្អូញត្អែពីគុណភាពសេវាទូរស័ព្ទនិងអ៊ីនធឺណិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីសប្តាហ៍មុនក៏បានអំពាវនាវឲ្យភាគីពាក់ព័ន្ធត្រូវតែពង្រឹងការលម្អលើបញ្ហានេះជាចាំបាច់